សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដោយចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាណមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានមកជុំគ្នាស្តាប់ពធទេសនានៅក្នុងវេលាថ្ងៃរសៀលបន្តិចនេះដោយថ្ងៃនេះម្ចាស់ដើមទានប្រធានដើមបុណ្យបានធ្វើពិធីបុណ្យខួបគម្រប់មួយឆ្នាំដើម្បីឧទ្ទិសបុណ្យកុសលជូនចំពោះលោកឪពុកឃ្លោកវឿននិងអ្នកម្ដាយកូនហុងដែលធ្វើកាលគីអ្នកផ្ដើមបុណ្យមានលោកតាំងពេជ្រអ្នកស្រីវឿនសាវិនព្រមទាំងបុត្រលោកអែមលៀងអ្នកស្រីវឿនស្រីវុតព្រមទាំងបុត្រលោកវឿនសុផុនអ្នកស្រីញុនស្រីរតព្រមទាំងបុត្រលោកសៀមសំណាងអ្នកស្រីវឿនវាសនាព្រមទាំងបុត្រលោករនសារ៉ាត់និងអ្នកស្រីវឿនរៈស្មីព្រមទាំងបុត្រកញ្ញាលោកវឿនចំណិតកញ្ញាវឿនស្រីយ៉ាល់ពិធីបុណ្យនេះគឺប្រារព្ធធ្វើនៅគេហដ្ឋានម្ចាស់បុណ្យស្ថិតនៅភូមិទួលឃុំបាត់ធាយស្រុកបាត់ធាយខេត្តកំពង់ចាមយើងនេះឯងសូមអនុមោទនាដោយអាត្មាភាពមិនដែលបានមកម្ដុំនេះស្មានតែអត់ឆ្លងទឹកព្រោះទៅម្ដុំអាត្មាវាមានទឹកដែរតែវាអត់មានអីត្រូវឆ្លងទេព្រោះធ្វើដំណើរឡានម៉ូតូអីទៅដល់អញ្ចឹងណាដល់នេះជិះទូកប្រហែលជិត10គីឡូដីឆ្ងាយគូសំឡានមិញឡើងប្រផិតប្រភីងទៀតមិញពុំសូវបានឡើងសាឡាងតូចតូចអញ្ចឹងណាហើយតំន់ឆ្លងទឹកឆ្លងអីអញ្ចឹងឯងចេះអាមន្តដែរឆ្ងល់ឯញាតិញោមថ្មតាទេម៉ោង1មិនម៉ោង1ឥឡូវ2ជាងទៅហើយហើយមិញគេទេមក2 3ដងទេមកខ្លាំងពេកប្លុកលេខគេចោលអស់1បាត់ហើយមិញស្អប់ណាទេតប៉ែញេញ៉ៃអត់ចូលចិត្តតែថាមកមកឲ្យមិនបាច់ចុចញេញ៉ៃហើយដល់អញ្ចឹងទៅដើរមកអញ្ចឹងវារៀងផ្លែកអីបែកសពះអីទេខ្ញុំទម្លាក់ដៃអង្គុយស្ងៀមទៅកុំឲ្យពិបាកចុកដៃចុកអីហើយញាតិញោមយើងនេះធ្លាប់តែលឺតាមវិសុទេណាដែលបានមកជួបផ្ទាល់នេះបានជួបផ្ទាល់ទៅវាមិនសមនឹងមៀតទេឡងចន្ទានោះសមតែមៀតធំខ្ពស់អីចឹងដល់ឡើយមកជួបផ្ទាល់ទៅមៀតមិនសូវធំទេប៉ុន្តែសម្ដីនឹងវារៀងថ្លោបន្តិចគេចង់ថាលោកនឹងសម្ដីឥតណោយទៀនគេថាអញ្ចឹងប៉ុន្តែនេះនៅលើគេថាទេប៉ុន្តែសំខាន់ខ្លួនយើងផ្ទាល់
ហើយញាតិញោមមិនបាច់ខ្វល់ពីអ្នកដតីចង់ធ្វើបុណ្យក្តីធ្វើទានក្តីទៅណាក៏ដោយពេញចិត្តតែធ្វើអីធ្វើទៅចាក់កតុយលេងក៏ដោយលេងបៀក៏ដោយចេះប្រឹងទៅតន់យើងមានលទ្ធភាពតើអត់អីស៊ីគង់ដឹងខ្លួនណាញ៉ឹងវាអញ្ចឹងហើយអ្នកម្ដាយឪពុកអីស្លាប់ទាំងពីរអ្នកណាញោមគាត់ស្លាប់ទាំងពីរម្លងមួយថ្ងៃឪទៅមុនឯម៉ែទៅមុនម៉ែទៅមុនម្លងមួយថ្ងៃឪទៅដែរហើយគាត់ឈឺហើយក៏មិនបានស្លាប់ទៅដូចម្ដាយមួយយប់មួយថ្ងៃអីឪឈឺយូរហើយហើយអាយុប្រមាណហ្នឹងកាលស្លាប់ហ្នឹងទៅ7 7 2 7 7 2 7 3 63 72ណែចេះនាំគ្នាទៅមុនគ្នាក្រោយមួយថ្ងៃណែហើយនេះក៏កត់អញ្ចឹងឲ្យកូនប្របាណាធ្វើម៉េចនឹងព្រោះជីវិតមនុស្សម្នាក់ហ្នឹងវាមិនបានដាក់កច្រែងលក់ទេតែអារឿងហាមរឿងខាត់អារឿងចង់រស់ហ្នឹងគ្មានអ្នកណាថាមិនចង់ទេចង់រស់គ្រប់គ្នាទាំងអស់ហ្នឹងប៉ុន្តែធ្វើម៉េចបើវាមិនរស់ហើយក្រំតែថាយើងគ្រប់គ្នាវាក្រំតែទៅមុនទៅក្រោយប៉ុណ្ណឹងទេទីបំផុតបើមិនដុតកប់ទីបញ្ចប់បើមិនកប់ដុតដឹងរឿងជីវិតពិតគួរឲ្យតក់ស្លុតមុនកប់ឬដុតគួរផុតធ្វើបាបធ្វើតបនសុំតសិលឲ្យតទៀនទៅណែដើម្បីជាស្ពានដើម្បីជានិវាណែសម្រាប់ពេលយើងទៅកាន់បរលោកខាងមុខណែដូច្នេះយើងគ្រប់គ្នាសុទ្ធសឹងតែបានដឹងបានជ្រាបគ្រប់គ្នានឹងរឿងដំណើរជីវិតគ្មានណាម្នាក់ចង់ស្លាប់ចង់ប្រត់ប្រាស់ទេប៉ុន្តែតែហ៊ានកើតត្រូវតែហ៊ានស្លាប់អញ្ចឹងហើយជីវិតយើងគ្រប់គ្នាបើមុននឹងមុនក្រោយស្លាប់ដូចគ្នាគ្រាន់តែថាពេលដែលនៅមានជីវិតនឹងគូរូតរះធ្វើអំពើល្អឲ្យបានច្រើនជាមួយក្រុមគ្រួសារពុកម្ដាយប្រពន្ធកូនហើយចាំហៀដល់អ្នកដតីប៉ុន្តែអ្នកខ្លះទៀតចេះធ្វើល្អតែជាមួយអ្នកដតីម៉ែឪខ្លួនឯងអត់ធ្វើល្អខ្លះទៀតធ្វើល្អហើយទៅជាបានទោសទៅវិញចឹងកូនចៅគួរឲ្យសោកស្ដាយដែរដោយថាម្ដាយឪពុកគាត់ស្លាប់ទៅទាំងពីរប៉ុន្តែយើងពិចារណាទៅតាមភាសានៃព្រះធម៌ដំណើរជីវិតគឺវាមិនទៀងមិនឋិតទេមិនមមទាំមិនតាំងមមមិននៅក្នុងអំណាចអង្វរកការខត់ខាំងអំពីបុគ្គលណាបានឡើយហើយត្រូវតែប្រត់ប្រាស់គ្រប់គ្នាដូចនេះឯងប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយគឺគាត់ទៅដំណាល់គ្នាមុនក្រោយមួយថ្ងៃអញ្ចឹងអានឹងសោកស្ដាយដែរប៉ុន្តែអាត្មាសម្ដែងនេះគ្រាន់តែជាកតិខ្លះដើម្បីឲ្យកូនចៅចំនួនក្រោយមួយចំនួននឹងបានពិចារណាថាបើមានឪពុកម្ដាយមាន
ណាមេខ្លើចាស់ទុំអីដែលត្រូវគោរពត្រូវបូជានឹងយើងកុំឲ្យមានពាក្យថាស្ដាយក្រោយអញ្ចឹងយើងរូតរះធ្វើឲ្យហើយជាពិសេសអ្នកមានម៉ែចាស់អ្នកមានឪចាស់នៅជាមួយនឹងព្រោះម៉ែឪមានគុណក្រៃលែងក្រៃពេកហើយយើងមិនទាន់បានមើលថែគាត់មិនទាន់បានតបគាត់បានស្រួលបួលឥឡូវគាត់ក៏ទៅចោលយើងអានឹងគឺជារឿងមួយគួរឲ្យសោកស្ដាយខ្លាំងបំផុតតែអ្នកដែលមានម៉ែមានឪកុំឲ្យសោកស្ដាយកុំឲ្យមានពាក្យថាស្ដាយណាស់កាលម៉ែនៅរស់ឯងមិនបានធ្វើល្អជាមួយនោះកន្លែងហ្នឹងដែលថាយើងគួរពិចារណាទាំងអស់គ្នាប៉ុន្តែមានម្ដាយមួយចំនួនមានឪពុកមួយចំនួនហ្នឹងដែលកូនបានធ្វើល្អជាមួយហើយទៅជាអត់ប្រយោជន៍ទៅវិញមកពីអីអាហ្នឹងមកពីចាស់ហ្នឹងគាត់ប្រកាន់ខ្ញីខ្ញីខ្ចីមិនសូវហិលដល់តែចាស់ហិលអ៊ំម៉ែព្រោះមានគេឲ្យអាត្មានិយាយដើមនិយាយម្នាក់បើនិយាយហ្នឹងខូចពេកព្រោះថ្ងៃមុននិយាយប៉ុន្តែវាមិនច្បាស់លាស់ទេប៉ុន្តែថ្ងៃនេះនិយាយឲ្យវាច្បាស់បន្តិចនិយាយអំពីយាយម្នាក់នៅកំពង់ស្ពឺគេហៅថាយាយម្នាក់គេហៅយាយសក់សរនៅភ្នំចាស់ភ្នំចាស់គាត់ណាខឹងកូនជេរដាក់បដាសាកូនគាត់ណាកូនងាប់អស់5 6នាក់ធ្វើម៉ែគេដាក់បដាសាកូនទៅពីទៅពីប៉ុន្តែបើតាមអាត្មាគិតថាដាក់បដាសាហ្នឹងដូចដាក់មិនត្រូវទេព្រោះម៉ែឪដាក់ត្រូវវាតលតែកូនហ្នឹងវាខូចកូននឹងបំផ្លាញអានឹងដាក់ត្រូវ 100% មើលតែបើកូនគេគោរពប្រតិបត្តិត្រឹមត្រូវតែគាត់ជេរបចោកូនដាក់បដាសានឹងមិនត្រូវទេចាំមិនបានកូនស្លាប់យើងពិចារណាថាដោយសារតែកូននឹងវិឈឺចិត្តធ្វើល្អជាមួយម៉ែហើយនៅតែម៉ែថាកូនខុសចិញ្ចឹមម៉ែហើយម៉ែនៅតែថាកូនខុសអ្នកចិត្តអ្នកខាងគ្មានអ្នកណាហ៊ាននិយាយប្រាប់យាយនឹងទេសូម្បីតែអាចារ្យវត្តភ្នំចាស់គាត់ណឃើញយាយនឹងក៏រត់អស់ដែរគ្មានអ្នកណាហ៊ានអង្គុយក្បែរទេបច្ចោដោយអារបៀបខ្យល់ភ្ជុះសុនមិចសាហាវណាស់កូនចិញ្ចឹមបីបាច់ថារសាទៅជាកូនអត់តម្លៃរហូតដល់ឲ្យកូននឹងរត់ទៅនៅផ្ទះម្ដាយមីងទៀតណាអាយុ8ជាងណាញាតិញោមគិតមើលយំថាយាយនេះចាស់មិនចំចាស់សោះបានពិបាកមែនទែនអញ្ចឹងបានថាហើយមានអ្នកគេប្រាប់អាត្មាហ្នឹង2អ្នកដែរហើយអារឿងហ្នឹងអារឿងម្ដាយចាស់កូនចិញ្ចឹម3បាច់ថារសាផ្ដាល់តាំងពីលុយតាំងពីកាក់នៅតែអាអ្នកឲ្យនឹងគ្មានន័យគ្មានខ្លឹមសារអីទាំងអស់ទៅជាអាអ្នកចាំតស៊ីហ្នឹងមានប្រយោជន៍វិញនៃអាកលែងនឹងដែលថាពិបាកតលមែនទេហ្មងអញ្ចឹងបានម៉ែឪអាត្មាអីហ៊ានតែពិបាកអញ្ចឹងអាត្មាឲ្យទៅនៅវត្តទាំងអស់អត់ឲ្យនៅផ្ទះពិបាកនិយាយគ្នាឲ្យនៅវត្តទាំងអស់ហ្មងដូរមីក្រូវាពិបាកនេះចេះម៉ែឪគេម៉ែឪអាត្មាឲ្យទៅនៅវត្តទាំងអស់
នឹងមិនថាចាស់មិនចំចាស់អញ្ចឹងបាទអាត្មាទេសនាអាត្មានិយាយវាពីរអាត្មានិយាយពីរអាត្មានិយាយថាជួនកាលកូនខ្លះវាមិនដឹងគុណម៉ែឪទេកូនខ្លះហ្នឹងវាធ្វើបាបម៉ែឪអញ្ចឹងបាទអាត្មាតែងតែលើកនៅក្នុងស្រីហេតោប្រទេសលោកឲ្យយើងជ្រើសរើសកូនមាន3តើកូនមួយណាគឺជាកូនល្អជាងគេបំផុតញោមចាំរើសហើយឆ្លើយឲ្យត្រូវហើយរៀនប្រើបញ្ញាបន្តិចកូនមាន3សួរថាកូនមួយណាល្អបំផុតទី1អាមួយកើតមុនគេតែវាងាប់បាត់អាទី2កើតមកហើយរស់អាទី3នៅក្នុងពោះអត់តាន់កើតចេញទេសំនួរសួរថាតើកូនទាំង3នោះអាមួយណាល្អជាងគេឥឡូវឆ្លើយឲ្យត្រូវមើលមួយណាល្អជាងគេមួយកើតមកហើយងាប់បាត់មួយទៀតកើតមកហើយរស់អាមួយទៀតនៅក្នុងពោះម៉ែអត់តាន់កើតតើទាំង3ហ្នឹងអាមួយណាល្អជាងគេងាប់ទាំងអស់នៅក្នុងពោះអត់ទេឲ្យយកតែមួយទេយកងាប់ហើយយាយណានិយាយនេះយកអពៅហ៎អពៅនៅនេះកូនចៅអាត្មានេះឈ្មោះលោកពៅមានគេខមមិនថានៅក្នុងពោះម៉ែនឹងល្អជាងគេបំផុតអានេះគេខមមិនណាឡើយអ្នកមើលទាំងអស់គ្នាហ្នឹងក៏ត្រូវតែខមមិនដាក់មើលកូនមាន3ហើយឆ្លើយឲ្យត្រូវចង់សួរថាកូនមួយណាល្អជាងគេអាទី1កើតមកហើយងាប់បាត់ហ្នឹងអាទី2កើតមករស់អាទី3នៅក្នុងពោះម៉ែអត់តាន់កើតចេញមកក្រៅសំនួរសួរថាតើ3ហ្នឹងមួយណាល្អជាងគេមួយណាកូនដែលល្អជាងគេតាណាអាងប់ហ្នឹងមិនជេរលោកណាមិនជេរលោកមានអ្នកខមមិនថាទី2អាកើតមកអាកើតមករស់ទី2មួយនោះថាងប់បាត់ល្អមួយទៀតថាអានៅរស់មួយទៀតថាអានៅក្នុងពោះម៉ែឥឡូវអីញាតញោមនេះអត់ដឹងទេឥឡូវអាត្មាបកស្រាយញោមស្ដាប់ចង់ដឹងថាល្អអាមួយណាល្អជាងគេបំផុតអានឹងក្នុងស្រីហេតោប្រទេសណាអញ្ចឹងកូនដែលល្អជាងគេបំផុតគឺអាងប់បាត់អានឹងល្អជាងគេល្អណាស់អានឹងព្រោះអាត្មាធ្លាប់ទេហើយញាតញោមប្រហែលជាធ្លាប់ស្ដាប់ឮអាត្មាធ្លាប់ទេសនាមួយកាលដុងចានីគេនៅលោកហ្នឹងធ្លាប់ទេជាមួយគ្នាទៅអាត្មាលើករឿងស្រីហេតោប្រទេសហ្នឹងឲ្យញាតញោមស្ដាប់ទៅកូនដែលល្អជាងគេគឺអាមួយងាប់បាត់អាម៉េចបានល្អជាងគេព្រោះអាហ្នឹងកើតមកហើយអត់ឲ្យម៉ែឪពុកបាទេងាប់បដ້ອຍបាយក៏មិនអស់ក៏អាវក៏មិនអស់ឃើញទេស្រួលស្រួលណាស់ហ្នឹងມັນឲ្យម៉ែឪពិបាកតែយ៉ាប់ជាងគេអានៅរស់នេះអានៅរស់នោះពិបាកណាស់បើវាអត់ដឹងគុណម៉ែឪក្រំបើវាអត់ដឹងគុណម៉ែឪលេចបំផ្លាញតែម៉ែឪហើយកូនសម័យឥឡូវមានអាខ្លះកាចាស់ងោមទៅហើយចូលមកជេរលោកវិញម្សិលមិញអាត្មាទេសម្សិលមិញក្បាលកាចាស់ងោមទៅហើយចូលមកខមមិនជេរអាត្មាសិលោកទេសឲ្យចឹងមានគេចេះហាវដែរចុះអត់ដើរស្ដាប់ឯងផងឯងអាពីដើមអត់ស្ដាប់ឯណា
ដល់ចុះឡើងចុះឡើងមកស្ដាប់ចំអាពេលលោកនិយាយលេងយកអាត្មាទេសនានិយាយលេងច្រើននិយាយឲ្យគេសើចឲ្យគេសប្បាយលេងចូលមកតួឯងប្រាវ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 បដោយអាណិតតែក្មេងក្បាលដំដីគោលមិនចុះហងចាស់ហើយអាត្មាកុំឲ្យឌឺទៅឌឺអក្រក់ណាកុំឲ្យឌឺអត់បានទេលេងមើលណាបានលេងមីឡុងញ៉ាំថានេះសិតតែជីវិតផ្ញើអាចគោឲ្យអូនខ្ញុំកុំចេះហ៊ានមកលោកឌឺគេអស់ត្រឹមឡុងញ៉ាំថាអស់លិញមកអញ្ចឹងមិនតែកុំឲ្យឡុងចាន់ថាក្តៅលកជាតែក្តៅអត់បានទេតែម្ចាស់បុណ្យក៏ទួផ្អើលហូងហ្នឹងហើយនេះប្រាប់ឲ្យដឹងហើយបើថាចូលក៏មិនអីចូលស្រួលបួលមើលមុខឲ្យហើយអត់បានទេនៅតែចូលមិនស្រួលសត្វតាស៊ីអង្ការមកទួណែអញ្ចឹងបានថាចម្លើយគឺអាកូនដែលស្លាប់ទៅវាល្អអានៅរស់នឹងអត់ល្អទេវាមានពួកម៉ាក់វាមានមិត្តភ័ក្ដិសែបគប់មានអាខ្លាំងលេង2ខែម៉ូតូមួយវិញហើយល្អអាម៉េចទៅណាអត់ល្អកើតទេញោមហើយបើខ្លះទៀតទៅទៅរៀនទៅរៀនទៅរៀនបំផ្លាញតែម៉ែឪក៏មានលុយរាល់ខែទៅអត់មានសារសល់ហើយយេថាទី2ល្អអាម៉េចអត់ដល់អញ្ចឹងមានញោមមួយនោះគាត់ក៏មិនថាអាក្នុងពោះល្អអាហ្នឹងកំតាន់អាល្អបើវាកើតមកអាហ្នឹងបំផ្លាញជាងគេហ្មងមានអាខ្លះអស់បន់អស់សាក់ដោយសារកូននោះអស់លិញមើលណែឪសាមេប៉ុសសាមេបលិសអីអាណាដល់តែពេលកូនវាជក់ម៉ាលក់ម៉ាចាប់បានគុកឪទៅដោះអស់សាក់មួយម្សាទៀតអស់សាក់មួយទៀតម្សាទៀតអស់អាលិញអាហ្នឹងដោយសារកូនបំផ្លាញមានអ្នកណាបំផ្លាញកូនបំផ្លាញមែនទេអញ្ចឹងមានតែអាកូនល្អគឺអាងាប់ហ្នឹងហ្មងល្អមកអាហ្នឹងល្អមែនទេហ្មងណាល្អណាស់ព្រោះវាអត់មានបំផ្លាញម៉ែឪវាទេហើយម៉ែឪក៏ដូចគ្នាដែរម៉ែឪណាដែលស្លាប់ទៅក៏ល្អដែរនៅរស់ទៅល្អម៉ែអូមិនបាទអាត្មាដែរអញ្ចឹងព្រោះម៉ែឪស្លាប់ទៅគាត់ល្អគាត់ថាអញខ្ជិលឲ្យកូនអញនៅចិញ្ចឹមអស់លុយច្រើនមើលជំងឺអស់ច្រើនទៅចុះទៅបដោយគេណាដូចម៉ែឪម្ចាស់បងល្អទៅទាំងពីរហ្មងហើយម៉ែឪនៅរស់ខ្លះទេបើស្រួលចិញ្ចឹមល្អដែរតែយាយខ្លះពិបាកចិញ្ចឹមអត់ល្អទេព្រមទៅឲ្យបាត់បាត់អត់មិនបានអីទេព្រោះគាត់នៅយ៉ាងរាយគេយ៉ាងរាយអីមានម៉ែឪយ៉ាងរាយទេតើយើងចំណាំនិយាយថាកូនយ៉ាងរាយអត់ទេមានម៉ែឪយ៉ាងរាយដែរតើម៉ែឪយ៉ាងរាយមិនអាកូនជូនលុយ40ម៉ឺនមួយខែបានហើយតើកូនគ្មានប្រយោជន៍ទៀតអាហ្នឹងម៉ែឪយ៉ាងរាយតើណាផ្លែឈើអីជូនរាល់ខែលុយអីអាឯងនេះល្បិតអឺអឺបេះពីមាត់បរោះពីកកូនផងម៉ែក្មេងផងម៉ែបកើផងដល់ហើយគាត់និយាយដើមថាកូនឯងមានស្អីនឹងគ្មានចេះដឹងកូនឯងស្អីទេហងអើយទៅអញ្ចឹងទៅអញរងអីរស់សត្វតកូនតាខៀតទៅនិយាយឈួតឈួតអញ្ចឹងអញ្ចឹងអាហ្នឹងម៉ែឪយ៉ាងរាយទៅតាមានល្អទាំងអស់ទេអាធ្វើកូនបានតូចគឺយ៉ាងរាយហ៎មែអាត្មាខ្លាចនិយាយទេព្រោះអាត្មាដឹងរឿងពិតច្រើនដែរអាចង្រៃមួយសាទៀតនោះកូនបច្ចុកបាយបច្ចុកបច្ចុកតាពេតាពេញោមមើលចង្រៃដែរតាកូនខំបច្ចុកបាយអីត្រឹមត្រូវតាពេតាពេព្រោះដាក់មកមុខកូនវិញមែនឆ្លួតទេយាយនឹងចាំព្រោះមុខដូចយាយនឹងហ្នឹងយាយយាយនេះតវ៉ាទៀតចេះហ៊ានចេះថ្លើមធំណាណាចឹងមិនថាគ្រាន់តែគេហៅថាសោវិជ្ជាសតាធ្វើខ្លួនឲ្យគេបដៅដោយងាយកុំឲ្យគេបដៅពិបាក
តោវិជ្ជាសតាញ៉ៃញ៉ៃប្របាក់ញ៉ៃມັນចេះស្ដាប់ប្រាប់ມັນចេះតាមសោវិជ្ជាសតាគឺជាអ្នកដែលបដៅងាយទូនមានបានងាយញ៉ៃអីឲ្យចេះស្ដាប់ផងយើងចង់និយាយថាមិនមែនម៉ែធ្វើអីត្រូវទាំងអស់ទេមានខុសដែរហើយកូនក៏អញ្ចឹងដែរមិនមែនកូនធ្វើអីត្រូវទាំងអស់ទេមានខុសដែរមានកលែងខ្លះកូនទូនមានព្រៀនប្រដៅអញ្ចឹងទៅអេម៉ែទូនមានព្រៀនប្រដៅអញ្ចឹងទៅកូនស្ដាប់ណាកលែងខ្លះទៀតមានកលែងខ្លះឆក់លវែងទៅតាដល់កូនក្រើនរំលឹកបាច់បែមកទេខ្ញុំឲ្យលោកកដៅសិនចូលឡានទៅជិះដល់ឡាពេលកលែងខ្លះមានម៉ែខ្លះនិយាយខុសដែរដោយអាត្មានិយាយរឿងប៉ិតបច្ចុប្បន្នចឹងអាកូនធ្វើគុណបានទោសនោះទៅចាក់រកកូននិយាយដើមកូនកូនឲ្យឲ្យដាក់បដាសាកូនទៀតឲ្យគិតមើលឲ្យសំត្រង់ណាមកធ្វើម៉ែគេធ្វើអញ្ចឹងហើយបើបានកូនគាត់មានគេផ្ដាំប្រាប់ថាពេលម៉ោងលោកផ្សេងទេយាយនឹងបើកឮឮបើកសោះចុះលោកទៅផ្សេងទេគេទេអំពីម៉ែដឹងកូនត្រូវដឹងគុណម៉ែឲ្យអញ្ចឹងគាត់បើកឮឮឲ្យកូនស្ដាប់ណែត្រូវដឹងគុណម៉ែណាម៉ែខំបកើតម៉ែខំអញ្ចឹងដល់ម៉ោងឡុងចន្ទថាគាត់បើកខ្សាប់ខ្សាប់ព្រោះម៉ោងឡុងចន្ទថាប្រលះម៉ែនោះប្រលះថាម៉ែខ្លះក៏ខូចដែរបានតែកូនគេមិនអញ្ចឹងបានត្រូវព្រោះគាត់ខូចពេកដល់អញ្ចឹងគាត់បើកតិចតិចដល់រហូតឡុងចន្ទថាបើកឮឮនិយាយនេះកំណត់ល្អដែរណាហើយបើតាមស្ដាប់តែស្អប់ឡុងចន្ទថាមកមកព្រោះឡុងចន្ទថាទេសនាមិនសូវកាន់ជើងម៉ែម៉ែអាត្មានិយាយតែត្រូវទេកាន់ជើងតែត្រូវទេបើថាខុសអត់កាន់ជើងជាមួយទេអត់គ្រប់ត្រួយជាមួយទេអញ្ចឹងមិនថាធ្វើឲ្យត្រឹមត្រូវទៅនឹងគឺល្អហើយពីព្រោះម៉ែឪយើងត្រូវគោរពគោរពមែនទែនហើយមានកូនមួយនោះទេប្រាប់ថាអាចបើកណាគោរពគាត់ប្រតិបត្តិគាត់យ៉ាងនឹងហើយគាត់នៅតែជេរប្រចោលខ្ញុំកណាតែកណាបាបអត់លើនឹងគាត់និយាយបដោយយំបដើណាបាទអាត្មាប្រាប់ទៅវិញទៅញោមឯងធ្វើតែល្អជាមួយគាត់ទៅទោះបីជាគាត់ជេរប្រចោលដាក់បដាសាយ៉ាងណាក៏មិនត្រូវដែរគាត់មើលមិនឃើញតែទេវតាក៏គេមើលឃើញដែរអ្នកស្រុកអ្នកភូមិគេអាណិតកូនទាំងអស់អាណិតកូននឹងទាំងអស់ហើយគេអាសូរណាអាសូរម្ដាយគាត់កូនចិញ្ចឹមប៉ុណ្ណឹងហើយមិនសមណាគាត់បតិចបដាសាកូនអញ្ចឹងកន្លែងហ្នឹងមានកូនខ្លះមានវិបត្តិខ្លាំងណាស់ញោមទេមកអាត្មានឹងឲ្យអាត្មាជួយអាត្មាថាញោមឯងមិនបាច់ប្របាក់ចិត្តទេធ្វើធម្មតាធម្មតាម៉ែឪទោះបីជាគាត់ឈួតជាក៏នៅម៉ែឪយើងដែរចេះតែចិញ្ចឹមយើងចិញ្ចឹមគាត់ទៅហើយបើគាត់មិនដឹងថាអំពើល្អរបស់យើងទេប្របាក់ពេកយើងមានកន្លែងណាទៅរស់ស៊ីឆ្ងាយទៅដល់ខែផ្ញើឲ្យគាត់ប្រមាណទៅហើយឲ្យគាត់ជេរងាប់ទៀតជេរទៅម៉ែចឹងចង់ទៅផ្ទះពីភ្លៀងអីវិញមែននិយាយទៅក្តៅចិត្តយាយហ្នឹងមកអប់មុខហ្នឹងមែនស្អប់មុខយាយនៅក្រោយហ្នឹងមកមកលើគេនេះព្រមមកអត់ឯងមើលម៉ោងហ្នឹងប្រយ័ត្ន10ម៉ោងគេទៅម៉ោង7:07ហើយហ្នឹងនិយាយលេងហ្នឹងម៉ោងទេម៉ោង3ចប់ហ្នឹងណ៎អញ្ចឹងបានថានេះក្រំតែផ្ដាំផ្ញើអញ្ចឹងព្រោះក្រេទី2ឆ្ងាយហើយញោមនៅកំពង់7ព្រីវែងយើងនោះផ្លូវទៅពោរៀងវិហារស៊ូនោះមិនចិត្តទេអាស្មានតែចិត្តនឹកឃើញតែចេញពីសាលាស្រុកបធាយមកដល់ហើយមិនសុលម៉ែឆ្លងទឹកភ្លិញភ្លុងមិនស្រុកនេះចេះរស់ដែរ
ហើយចាស់វត្តទួលស្អីនេះឲ្យលោកប្រមាណអង្គលោកប្រមាណអង្គលោកអញ្ចឹងហ៊ីច្រើនទៀតពឹង10អង្គអើពឹង10អង្គមិនធម្មតាទេញោម1000គ្រួសារជាងនោះហើយអស់ទាស់ហើយនិយាយអញ្ចឹងហើយម្ដុំនេះមានដាក់មួងដាក់អីទេអឺហើយលោកវត្តនេះអត់ខ្វះចង្ហាន់ទេអញ្ចឹងកណានោះទឹកពាត់ជុំវិញភ្នំបរិយទឹកពាត់ជុំវិញដែរប៉ុន្តែសំសបោត្រៃបលាអត់មានព្រោះលោកគេឲ្យដាក់មួងប៉ុន្តែគួរតែដាក់ដែរព្រោះអាហ្នឹងមិនដាក់យកបោះចោលដាក់យកបលាឆានណាប៉ុន្តែខ្លាចក្រៃត្រាបាត់ត្រូវអាប្រែងស្អីណាយល់ប៉ុន្តែមានលោកវត្តមួយនោះប្រសាក់គេដបងស្រឡាញ់ស្រឡាញ់អូស្រឡាញ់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 សាបដល់ពេលគេស្គាល់ចិត្តលោកទៅគេលេងស្រឡាញ់គេលេងចូលចិត្តនេះអាត្មាស្អប់ណាអញ្ចឹងចឹងអាពេលអត់លោកលោកគ្រូអើយឲ្យតែបានមកវត្តកណាលោកគ្រូគ្មានប្របាក់អីទាំងអស់ដបងក៏យកចិត្តដល់ម៉ែសាសាច់គោចៀនប្រគេនលោកគ្រូឆាន់បានមកភាសាពីភាសាធ្លាក់មកត្រៃងៀតអស់ពីត្រៃងៀតសៀងអស់ពីសៀងសាច់ពៅអស់ពីសាច់ពៅមានស្អីឆានហ្នឹងពោះទៅលោកសងចង់ឆ្ងាញ់អីចង់ឆ្ងាញ់អាចារ្យគណៈកម្មការគេថាឲ្យអញ្ចឹងអាត្មាតមានកំភ្លើងបាញ់ឲ្យងាប់តាដល់ឡាពេលបាយសើយប៉ែអីស្អីគេមកយកមកចាំតែស្អីគេខ្សាប់ខ្សាប់តែគេទៅតែញោមអាត្មាមិនសូវចេះធម៌ទេញោមកុំប្រកែប្រកាន់អីអត់សូវចេះទេតែប្រកែនិយាយអត់សូវចេះទេកុំប្រកែប្រកាន់អីណាអ្នកចូលចិត្តចាំស្ដាប់អ្នកមិនចូលចិត្តថយចេញឲ្យឆ្ងាយទៅចោះទៅឲ្យឆ្ងាយមិនចង់ជួបស្រីឆាតឆាយទៅណាទៅចុះហ្នឹងឯងដែលពេញចិត្តចាំមកស្ដាប់បើមិនពេញចិត្តទៅណាទៅចុះឯអ្នកមន្តក៏អញ្ចឹងដែរពេញចិត្តចាំនិមន្តបើមិនពេញចិត្តមិនបាច់និមន្តទៅឡុងចន្ទថាខ្ពើមអង្វរឲ្យនិមន្តផងមែនទេព្រោះឡុងចន្ទថាក៏មិនខ្វះលុយចាយដែរព្រោះអត់លុយប្រាប់តម៉ែបន្តិចទៅ500ដុល្លារថ្ងៃនេះវេមក1,500,000ឲ្យកូនចាយលេងមែនទេមានបញ្ហាទេធ្វើបុណ្យល្អជួបម៉ែសុទ្ធតែល្អទាំងអស់ញោមម៉ែអាត្មាម៉ែអាត្មាមិនដែលគិតថាម៉ែធួចាត់ទុកដូចម៉ែបកើតចឹងហងៃព្រោះគាត់ស្រឡាញ់យើងដូចកូនបកើតស្រឡាញ់យើងដូចកូនបកើតនិយាយពីថាកូនខ្វះអីគាត់ណប្រាប់មកភ្លាមកូនចង់ត្រីងៀតប្រហែលទៅភ្លាមកូនចង់ឆានស្អីទឹកដោះគោ USA មក3កេះភ្លាមមែនទេកូនចង់បានលុយប៉ុន្មាន1000ផ្ញើមកភ្លាមកូនចង់ iPhone X ប៉ុន្មាន1300ឲ្យលុយភ្លាមទៅរស់ម៉ែណាបានចឹងអឺតំរួយឯអូនណាមានទេមានដល់ឡុងយន្តថាមួយទេឃើញទេហើយដំបងឡើយគាត់ស្ដាប់អាត្មាស្អប់ដំបងឡើយនឹងគាត់ស្អប់អាត្មាអូស្អប់អូស្អប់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 ដល់ទៅពេលស្ដាប់ចុះស្ដាប់ឡើងសบายចិត្ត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 ចាប់អារម្មណ៍ចង់ស្គាល់ទៅលេងដល់វត្តមានអីធ្វើជាកូនគាត់បដ ாய் ឃើញទេហ្នឹងអញ្ចឹងមើលមុខហើយនេះមានធម្មតាទេខ្មៅតែខ្មៅស្អាតខ្មៅតែខ្មៅស្អាតខ្មៅស្រស់ណាខ្មៅស្រស់ហើយមនុស្សវោហាបានប្រកែកនិយាយសឹកទៅវិញបើរស់ស៊ីលក់ដូរអីអ្នកណាចូលមកម៉ួយឡុងញ៉ាំថាអីគឺអត់មានដើរចេញលក់ដាច់ជាងគេទាំងអស់សំដីផ្អែមក៏ចេះជូរក៏ចេះប្រៃក៏ចេះពេលគេមកទិញស្អីហើយអ៊ំអញ្ជើញមកមានការអីទិញអីរឿងផ្អែមហ្នឹងណាអូឆ្លាតចឹងមនុស្ស
ហើយបើថាគេមិនទិញស្អីគាត់គេដើរផុតបើមិនទិញស្អីគេតែប៉ែហ្នឹងចាំយើងថាតាមក្រោយហើយបើថានៅចិត្តអីយើងនិយាយល្អនិយាយផ្អែមមនុស្សវារស់ងាប់រស់ផ្អែមហ្នឹងចឹងមកថាការងាររស់ស៊ីត្រូវចេះប្រើសម្ដីផ្សេងតេតួងអតិថិជនសម្ដីផ្សេងយល់ទេជាមួយប្រពន្ធកូនផ្សេងមួយម៉ែឪផ្សេងនិយាយឲ្យវាចេះចឹងមនុស្សចេះបត់បែនបានវាល្អមនុស្សក៏មករបៀបឯងនេះរស់ស៊ីលោកដោខឹងប្តីពោះខឹងជេរជេរប្តីគេមិនទិញហើយចៃឯងមកទិញស្អីអាណាហេនទិញស្អីយើងស៊ីហ្នឹងណាបើយើងខឹងប្តីខឹងឯណាក៏ខឹងបើគេមករស់ទិញនិយាយផ្អែមទិញមកអញ្ចឹងរស់ទិញអីអ៊ំហ៎នេះដល់ប៉ុណ្្នឹងគេទិញងាប់ចោលហ៎នៅចេះផ្អែមចេះអីផងអានឹងអញ្ចឹងរៀនតាមឡុងយន្តថានេះចេះបត់បែនទាំងអស់ចង់អាចេខ្សាប់ក៏ចេះអាចេលឺក៏ចេះណាអញ្ចឹងបានថាផ្ដាំផ្ញើដល់កូនចៅទាំងឡាយទាំងពួងអញ្ចឹងណាណាទោះបីជាកត់ស្គួតជាយ៉ាងណាក៏នៅតែម៉ែឪយើងដែរប៉ុន្តែគ្រាន់តែផ្ដាំថាបើធ្វើគុណជាមួយគាត់ហើយវាអត់មានតម្លៃអីគាត់ដើរនិយាយហែកហួរគេមិនមិនយូរទៅគង់គេដឹងទេណាអើយូរទៅគង់គេដឹងទេអំពើល្អអំពើអាក្រក់មុនឆាប់គង់គេដឹងទេជឿអាត្មាទៅមិញនិយាយរឿងលោកមិញអើស្រឡាញ់ដំបងស្រឡាញ់យយស្រឡាញ់ដំបងគត់គង់ដល់ចុះឡើងស្អីក៏អត់មានដល់ខែទឹកឡើងលោកធំបានឲ្យកូនសិស្សទិញមួង3ដៃដាក់យកត្រៃលេងឡំជូដាក់ដល់ក្បែរព្រះដំបងវាដូចវត្តនេះហ្នឹងរាយប្រឹបទៅអាកន្លែងទូកឯហ្នឹងដាក់ប្រឹបទៅធ្វើប្រហុកធ្វើអីយ៉ាងនោះមានបញ្ហាស្អីទេអាហ្នឹងដល់អញ្ចឹងទៅមានអីដល់ប្រសក់គេតន់គេដឹងរឿងជុំហើយលោកនេះអាចារ្យគេមិនដែលឲ្យលុយទិញម៉ូបអីបានម្ហូបឯណាវិញស្រឡោះឆ្ងាញ់ទៀតតើតាមដានចុះតាមដានឡើងម៉ែលោកឲ្យកូនសិស្សទិញមង3ដៃដាក់ដល់ហើយចេះសួរគេបបប្រជុំគេថាឲ្យលោកចិត្តឯគុណឯងមិនឲ្យកូនសិស្សដាក់មងជុំវាអ្នកដាក់តែអាត្មាមានដាក់ឯណាលោកប្រកែកអញ្ចឹងធ្វើអញ្ចឹងមិនសមបើមិនសមអីមិនបើញោមឯងមិនដែលគិតគូអាត្មាណាឲ្យអាត្មាដេកចាំវត្តឲ្យនោះស្អីក៏មិនឲ្យឆានដែរហើយតាំងគេសោកស្រួលគ្នាដល់ហើយឲ្យអីហើយគេថាជប់ធ្វើអញ្ចឹងរៀងចាលគេឲ្យលោកឈប់ប៉ណ្ណអត់គិតលោកទេណាហើយមិនថាតើលោកហ្នឹងតើអាត្មាឲ្យកូនសិស្សដាក់ដូចគ្នាដល់វាអត់អីឆានទៅហើយដល់ទៅពេលហើយធំបានចានឆ្នាំងវាច្រើនពេកលក់ឲ្យអត់ចាយអស់លីងដល់គេតាមតន់ទៀតដាក់ដូចគុណដែរបីលក់ចានឆ្នាំងចុះញោមឯងមានដែលទិញត្រូវបលាក់ឲ្យអាត្មាឆានអាត្មាលក់យកលុយទិញហូបតាមានអីញោមអស់ហាលីងចឹងឲ្យសំមុខតែឥឡូវសឹកបាត់ហើយញោមគេដេញចោលបាត់ហើយនេះថាមិនត្រូវដែរនៅប្រធាយយើងនេះមានលោកមួយអង្គខមមិនឲ្យអាត្មាជួយនិយាយអារឿងអីវត្តលោកឯងអាចារ្យអីធ្វើបាបលោកអីមិនទេចុះវត្តនេះមានអាចារ្យធ្វើបាបលោកឯងអត់ទេអត់ទេអាចារ្យឆ្លាញ់លោកបើអាចារ្យធ្វើបាបលោកប្រងជើងហើយចាអត់បានទេឡុងយន្តានេះដាក់អត់មានបណ្ដៃមកទេណាធ្វើបាបលោកធ្វើបាបលោកអារឿងស៊ីដាច់លុយលុយអីនឹងអត់ស្រួលទេអាត្មាគាត់ណាចង់ចម្រើនអស្ចារ្យទេញោមទឹកជោទឹកនៀកខ្មោចងប់ញឹកទឹកជោយូយូខ្មោចងប់ម្ដងទឹកនៀកគេសូត្រមន្តសង្កទានញឹកទឹកជោគេអត់ធ្វើបន់ញឹកទឹកនៀកណាអានឹងបានថាណាហើយដល់អញ្ចឹងទៅយ៉ាប់ជាងគេខែដាក់បិណ្ឌបច្ច័យបាំងស្គាល់បច្ច័យក៏សាងចែកគ្នាមិនដាច់ហើយទៅចំណែនស្អីលោកនឹងលោក7ទាំង10អង្គខ្លះ5ទាំង10ខ្លះ10ខ្លះ20
មានវេនខ្លះអ្នកបំពេញគេមកចូលរួមច្រើនបានបាំងស្គល40ម៉ឺន50ម៉ឺនចែកទៅបានមួយអង្គ5ម៉ឺនមួយអង្គ4ម៉ឺនມັນប្រកេនលោកឯងទៅស៊ីសុះស៊ីសុះគ្នានឹងប្រកេនលោកអង្គ15000សល់ប៉ុន្មានកសាងកសាងខ្មោចស្អីលោកនៅនោះលួបឃើញអាចារ្យចែកគ្នាដាក់កប៉ៅអីចឹងចឹងវិញអីធ្វើម៉េចទៅចឹងបាទអាត្មាអត់ចង់ធ្វើលោកធំអត់ចង់ធ្វើសក្កិយអរថ្ងៃនេះសក្កិយគេមិនអត់ធ្វើ6 7វត្តអីតែអាត្មាមិនធ្វើតែធ្វើតែឃើញទៅវាធំបានតែបើឲ្យអាត្មាធ្វើសក្កិយអ្នកណាក៏ដោយចង់ឲ្យអាត្មាធ្វើសក្កិយតាក់ទងមន្ត្រីរាជការទិញកំភ្លើងឲ្យអាត្មាមកដើមទុកបាញ់អាចារ្យណាស៊ីលុយលោកមើលតែបាត់អស់20000ហាមកទៀតអឺប្រមាន10ដល់ឡាពេលមើលណាបាត់ណាបាត់លុយកសាងទេកឋិនប្រហែល20លានបាត់អស់10លានទៀតអឺហ្នឹងបានធ្វើអាត្មាបើអញ្ចឹងអត់ធ្វើទេព្រោះអឺអត់ចេះអាចារ្យទេអត់អីទេអត់អីទេត្រឹមត្រូវទេរួតមុខត្រឹមត្រូវយកនេះអត់ទេត្រឹមត្រូវទេត្រឹមត្រូវអត់ដែរចាក់ទូលេងណាអេអត់ទេធម្មតាមកសង្ស័យលេងស៊ីគូថៃទេមិនគ្រូចេះថាមុខលោកមិនចេះទេមិនចេះទេមានយាយមួយអាត្មាអល់យាយហ្នឹងឲ្យចាក់ទៅលើហ្នឹងមិនទេធ្វើមុខស្ងួតជើងដល់គេខ្សាប់ដល់គេខ្សាប់ពីក្រោយអាត្មាមើលមាត់ចេះថាអត់អត់ទេលេងតែចេះថាអត់អត់លេងរងថ្ងៃទេញាតិញោមណាណាឥឡូវនេះគឺណាលេងយ៉ាងណាយើងធ្វើខ្លួនឲ្យល្អទៅហើយគោរពម៉ែគោរពឪបន្តទៀតណាហើយអ្នកដែលស្លាប់ទៅនេះគ្មានអ្វីដែលសម្រាប់ជូនទៅឲ្យគាត់បានទេយើងបែរមកវិញអ្នកស្លាប់ទៅមានតែតកណានុបទាននោះទេពោះញាតិយើងស្លាប់ទៅជូនកាលម្ដាយឪពុកយើងគាត់អស់ជីវិតពីមនុស្សនេះទៅធ្លាក់នរកធ្លាក់ប្រែតដើមហេតុមកពីចិញ្ចឹមកូនហ្នឹងឥឡូវខែដាក់បិណ្ឌជិតដល់ទៀតញោមស្ដាប់ពិចារណាមើលម៉ែឪរស់នៅប្រឹងព្រោះកូនដល់សូនជីវិតបាត់សង្ខារមិនដឹងតកោទៅទីណាទៅមនុស្សទេវតាឬក៏ប្រែតឃើញទេមនុស្សទេវតាឬក៏ប្រែតអាហ្នឹងដោយសារអីដោយសារកូនជួនកាលរកស៊ីត្រឹមត្រូវពេកចំណាញ់តិចកូនវាច្រើនរកស៊ីគេងកាប់លាប់ខំវៃបដកគួនកំប៉ុងបតោងកលើភ្នែកអញ្ជិញបាត់គេបឡំគេមកខាំពីចឹងទៅដើម្បីអាណាមិនដើម្បីកូនជួនកាលកូននៅតូចតូចនៅផ្ទះថ្ងៃសិលឬថ្ងៃសិលទៅគេដែរគេទៅមានបាយមានហូបឯងទៅមានអាបាយមកវិញដោយឆាដោយស្ងោមកទាំងអស់ដោយសារណាដោយសារកូនជួនកាលតបនគេជូនដល់2000វិញមកវិញ2ឆោងក៏មានដោយសារណាដោយសារកូនហ្នឹងអើសັດធៀបអីបើថាគេថានេះឆ្នាំនេះត្រូវមកឲ្យសັດនេះឥឡូវត្រូវចាប់វាមកអាំងកំឡោចវាឲ្យបុកឲ្យមកដាក់ជាមួយទឹកដូងឲ្យកូនផឹកចង់ងាប់ប្រមាណក៏ងាប់ឲ្យតកូនឯងយល់ចឹងមែនទេញាតិញោមដោយសារកូនអញ្ចឹងតកើតរុកតកើតប្រែដាំហេតុមកពីចាំកូនហ្នឹងញាតិញោមមិនធម្មតាទេក្នុងន័យមួយអាត្មាធ្លាប់មើលជួបគេចង់និយាយថាញាតិយើងម្នាក់ក្នុងយើងម្នាក់និយាយអំពីញាតិដែលតកើតជាប្រែក្នុងយើងម្នាក់ទេយើងមិនបាច់និយាយច្រើនតាមម្នាក់តកើតជាប្រែយ៉ាងគ្មាននិយាយចឹងតកើតជាប្រែយ៉ាងតិចបំផុតក៏6នាក់ដែរប៉ុន្តែប្រែទៅមាន2មានអាប្រែតមួយយ៉ាងនោះមកប៉ិនគូតម្ជុលក៏មានក្បាលធំខ្លួនតូចក៏មានកតូចក៏មានមាត់តូចក៏មានអាហ្នឹងប្រែតមួយយ៉ាងគេហៅថាប្រែតអាក្រក់ប្រែតហ្នឹងអាក្រក់មែនទេហ្នឹងប៉ុន្តែមួយយ៉ាងទៀតអ្នកស្លាប់គេហៅប្រែតដែរឲ្យតែអ្នកដាច់ខ្យល់ទៅគេហៅប្រែតប្រែតហ្នឹងប្រែថាអ្នកស្លាប់ហ្នឹងទេ
បើយើងនិយាយឲ្យចំនៃប្រែតប្រែតហ្នឹងភាសាសំស្ក្រឹតប្រែតអាខ្លះថាប្រែតមានលោកមួយនោះគេកាច់បបេប្រែតហ្នឹងគឺភាសាសំស្ក្រឹតភាសាបាលីមគ្គធៈភាសាពេតកដដាក់ស្អីនឹងតពេតកភាសាខ្មែរប្រែថាអ្នកស្លាប់ប្រែតប្រែតហ្នឹងប្រែថាអ្នកស្លាប់តែអ្នកស្លាប់ទៅគេហៅប្រែតម្យ៉ាងគេប្រែនៃស្ដាប់ប្រែតប្រែថាអ្នកដែលលះលោកនេះទៅកាន់លោកខាងមុខគេហៅប្រែតប៉ុន្តែប្រែតម្យ៉ាងទៀតនៅក្នុងលបើកប្រែតទាំង12អីមានអាប្រែតមាត់ប៉ិនគូតម្ជុលអីហ្នឹងអាប្រែតខ្លះមាត់ប៉ិនគូតម្ជុលអាប្រែតខ្លះដោះកតុយជាងពីមាត់ហ្នឹងគេថាប្រែតហ្នឹងឯងកាលនៅជាមនុស្សដាក់កោទៅផឹកទឹកក្នុងស្រះលោកហើយអាចដាក់វត្តលោកទៀតបន្តអញ្ចឹងទៅវាកើតមកមានមាត់ប៉ិនគូតម្ជុលហើយដោះកតុយជាងតាមមាត់អញ្ចឹងណាអានឹងក៏តូចខ្លួនធំសក់វែងអស់ដីអញ្ចឹងទៅអានឹងវាមានពិតប្រកបដោយអំណាចគេហៅថាបាបកម្មអញ្ចឹងតអញ្ចឹងញាតញោមហើយប្រែតម្យ៉ាងទៀតធ្វើតែអំពើបាណាតិបាតសម្លាប់តសាត់សពអត់ដែលបានធ្វើបន់សុំសិលឲ្យទៀនគេដល់កើតជាប្រែតមាត់ប៉ិនគូតម្ជុលផកកំកើតស៊ីកំកើតអានឹងវាអញ្ចឹងហើយដូចម៉ែឪយើងជួនកាលធ្លាក់ទៅលើធ្លាក់ទៅប្រែតដើមហេតុមកពីអញ្ចឹងកូនចាំចៅនឹងឯងញាតញោមពុទ្ធបរិស័ទទាំងឡាយនេះគប់ខំធ្វើនៅពេលនេះឯងគេហៅថាតកណានុបទានប្រែតទានតាមបទិសជូនចំពោះអ្នកស្លាប់ឲ្យតកណានុបទានលុះត្រាតែប្រកបដោយអង្គ3ទី1អត្តណោអនុមោទនេអ្នកបានន័យថាពពួកញាតអ្នកស្លាប់ត្រូវចេះអនុមោទនាចង់និយាយថាញាតញោមរៀនសាធុឲ្យហើយតែស្លាប់ទៅកូនគេធ្វើបន់ប្រយ័ត្នតែគេអត់ទិសទៅអត់ចេះសាធុអត់បានទៀតទី2សៃលវេទានังគឺត្រូវធ្វើតាមរយៈលោកនិមានសិលបានន័យថាអ្នកមានសិលលោកក៏មានសិលញាតញោមម្ចាស់បុណ្យក៏មានសិលអាហ្នឹងទើបសម្រេចដល់អ្នកស្លាប់បានទី3តក្កណីយសម្បទាយៈបានន័យថាដល់ព្រមដោយតក្កណីយបុគ្គលគឺបដិគិហកមានព្រះសង្ឃជាស្រែបុណ្យសម្រាប់ញាតញោមផ្ញើទានបណ្ដោះពូជបានសម្រេចមគ្គសម្រេចផលដល់ខ្លួនឯងផងដល់ញាតដែលស្លាប់ផងសូមអនុមោទនាការចូលរួមសម្ដែងថ្លែងបទទេសនាចប់ត្រឹមម៉ោង 2:58 នាទីហើយតើពួក2នាទីទៀតនឹងនិយាយនឹងអស់ហើយព្រោះអាត្មាបញ្ញាប់ទៅព្រោះទៅនឹងមានតែ1ម៉ោងកន្លះនេះបានដល់ហើយព្រោះវាស្ទះផ្លូវឆ្ងាយខ្ញុំអាត្មាមិននឹកស្មានថាបែបឆ្លងបន្តិចទេមិនស្រួលហើយផ្លូវមិញមកនេះម៉ែឥឡូវទៅវិញវែងទៀតនេះដល់ឲ្យតានឹងនាំផ្លូវទៅវិញឥឡូវប៉ុណ្ណេះទៅចាស់ញាតញោមសំខាន់តៃភីទៅសូមលើកឡើងបុណ្យកុសលជូនញាតញោមពុទ្ធបរិស័ទស្រីប្រុសសូមបានបុណ្យស្មើគ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំង